អញ្ចឹងបើបាត់បង់ព្រៃឡង់គឺគាត់បាត់បង់ថវិកាបាត់បង់ធនាគារគាត់អស់មួយទៀតជ័រទឹកបាទជ័រទឹកគឺជាប្រាក់សម្រាប់គាត់កូនចៅគាត់រៀនទឹកឃ្មុំបាទហ្នឹងសុទ្ធតតរបស់ធនធានធម្មជាតិអញ្ចឹងបើបាត់ព្រៃឡង់ហ្នឹងគឺវាបាត់ទាំងអស់ហ្នឹងហើយរបស់ឲ្យថវិកាបាត់បង់ មួយទៀតយើងឃើញថាការបាត់បង់ព្រៃឈើវាប៉ះពាល់ទៅដល់អ្នកដែលនៅជុំវិញព្រៃឈើនឹងដែរដោយសារព្រៃឈើទីមួយគាត់អាចមានអាចដកផលនៃព្រៃឈើបាន ចំបក់នេះគឺជាប្រភេទដើមឈើដោយឡូវនេះយើងហៅថាឈើប៉និតដែរហើយផ្លែវាយើងអាចហូបបានហើយដល់ពេលគ្រាប់វានេះយើងអាចពុះយកសាច់វាហូបបានគ្នាបាទអូអឺជាតងឈើនេះយូរឆ្នាំដែរហើយចូលរួចឆ្នាំដែរហើយដើមចំបក់នេះវាធំដែរបាទ អឺបើយើងនិយាយមួយដំណាក់កាលមួយដំណាក់កាលហ្នឹងបើនិយាយពីធនធានធម្មជាតិនិយាយពីត្រីនៅក្នុងទឹកពេលនោះសម្បូរណាស់ប៉ុន្តែមួយដំណាក់កាលមួយដំណាក់កាលហ្នឹងរហ័សលឿនតែម្ដងទាំងព្រៃឈើទាំងត្រីមច្ឆជាតិរបស់យើងយើងទាំងអស់គ្នាវាធ្លាប់មានធនធានធម្មជាតិយើងឃើញគេកាប់បំផ្លាញព្រៃឈើក្រុមហ៊ុនដឹកឈើធំធំចេញទៅម្ល៉េះហើយទឹកចិត្តអ្នកដែលនៅជាប់ព្រៃឡង់ហ្នឹងគឺគាត់សហការគ្នាស្ម័គ្រចិត្តពីមួយខេត្តទៅមួយខេត្តទៅមួយខេត្តរួមគ្នាការពារបាទ When we have peace in our mind, violence is absent from our family, is absent from our community, and also of our country. ប្រធានបទតែស្ពានសន្តិភាពបង្រៀនយើងតាំងពីការអត់គ្រោះការអធ្យាស្រ័យអត់ឱនឲ្យគ្នាទៅវិញទៅមកណាអាហ្នឹងចង់និយាយថាអារម្មណ៍ធ្វើធ្វើឲ្យមានអារម្មណ៍ល្អតំណែងតំណងគ្នាចេះសហការចេះសាមគ្គីគ្នាអាហ្នឹងមួយដែលខ្ញុំគិតថាវាល្អបំផុតសម្រាប់សហគមន៍ទី1គឺដឹងយើងចេះយើងយល់អំពីច្បាប់ទី2យើងហ៊ាន ប្រឈមពេលដែលឧទាហរណ៍ថាសហគមន៍ចុះល្បាតជួបហើយគេគេតាមប្រមាញ់យើងយើងចេះច្បាប់យើងអាចចរចាយើងអាចនិយាយបានណាណែនាំថាឈប់បំផ្លាញព្រៃឈើទៅវាប៉ះពាល់ស្អីខ្លះធនធានធម្មជាតិ អ្វីដែលយើងធ្វើសំខាន់បំផុតយើងចង់ឃើញសហគមន៍ធ្វើការនឹងហើយដោយសុវត្ថិភាពខ្ញុំជឿទៅលើព្រះទី1ខ្ញុំគិតថាព្រះឲ្យយើងថែទាំអ្វីដែលព្រះបានបង្កើតទី1 I observe all the group, the people from the four provinces to live together. Even we have a different faith, some Buddhism, Christian, and some like their faith in the forest. But they know each other. They are different faith, but we are the same people, the same Cambodian, the same humanity. So we must love each other. ខ្ញុំខ្ញុំគិតថាអឺយើងធ្វើសពថ្ងៃនេះគោលបំណងគឺការពារធនធានធម្មជាតិវាវាជាព្រៃឈើរបស់យើងទាំងអស់គ្នាទេអញ្ចឹងម្នាក់ម្នាក់សូមកុំគិតពីផលប្រយោជន៍ខ្លួនឯងគិតការពារដោយអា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 ចង់និយាយថាធនធានធម្មជាតិវាមានច្រើនអញ្ចឹងយើងកុំកុំទៅវាវាបំផ្លាញយើងវិញទេណាអញ្ចឹងត្រូវស្រឡាញ់ធម្មជាតិ